គឺជា SCP-002 គឺជាដុំសាច់មួយប្រភេទដែលគួរឲ្យខ្លាចបំផុតក្នុងពិភព SCP ដែលគេបានដាក់ឈ្មោះឲ្យវាថាបន្ទប់មានជីវិតដោយយើងមើលពីខាងក្រៅវាគ្រាន់តែជាដុំសាច់ធម្មតាក៏ប៉ុន្តែអ្វីដែលបានស្ថិតនៅខាងក្នុងគឺជាសុបិនអាក្រក់បំផុតដែលអ្នកទាំងអស់គ្នាមិនធ្លាប់បានឃើញរូបរាងរបស់ SCP-002 បានបែងចែកជាពីរផ្នែកធំៗទី1រូបរាងខាងក្រៅវាជាដុំសាច់មានពណ៌ខ្មៅលាយក្រហមដែលមានរាងមូលដូចជាពងមាន់ដ៏ធំមួយនិងមានទ្វារដែកមួយជាប់នឹងផ្ទៃសាច់នោះទី2រូបរាងខាងក្នុងវាមើលទៅហាក់បីដូចជាបន្ទប់ជួលធម្មតាមួយគ្រឿងសង្ហារឹមទាំងអស់ដូចជាកៅអីគ្រែទូកញ្ចក់និងអំពូលគឺត្រូវបានបង្កើតឡើងពីសក់ស្បែកឆ្អឹងនិងសរីរាង្គរបស់មនុស្សពិតៗតើគ្រឿងសង្ហារឹមទាំងអស់នោះបានមកពីណា SCP-002 គឺវាមានសមត្ថភាពស្រូបឬស៊ីមនុស្សទាំងអស់ដែលហ៊ានដើរចូលទៅក្នុងខ្លួនរបស់វាហើយបានបំលែងរាងកាយរបស់មនុស្សទាំងអស់នោះទៅជាគ្រឿងសង្ហារឹមថ្មីៗនៅក្នុងបន្ទប់នោះតែម្ដងដើម្បីទប់ស្កាត់វាកុំឲ្យស៊ីមនុស្សបានកាន់តែច្រើនអង្គការ SCP Foundation ត្រូវបានភ្ជាប់ចរន្តអគ្គិសនីកម្រិតខ្ពស់ទៅលើវា24ម៉ោងលើ24ម៉ោងដើម្បីធ្វើការឆក់វាឲ្យសន្លប់មិនអាចកម្រើកបានបើសិនជាថ្ងៃណាមួយមានការដាច់ភ្លើងទីនោះនឹងក្លាយទៅជាកន្លែងកាប់សម្លាប់ភ្លាមភ្លាមដ៏សាហាវឃោរឃៅបើសិនជាអ្នកទាំងអស់គ្នាត្រូវបានគេឃុំនៅក្នុងបន្ទប់ SCP-002 នេះហើយភ្លើងនៅក្នុងបន្ទប់នោះចាប់ផ្ដើមដាច់តើអ្នកនឹងធ្វើបែបណាដើម្បីរស់រានមានជីវិត? Comment ពីវិធីជួយសង្គ្រោះជីវិតរបស់អ្នកខាងក្រោមវីដេអូនេះកុំភ្លេច follow ម្នាក់មួយផងណា។